ហើយអាបងប្អូនយើងមើលលើណាយីបដ ாய் ដល់ខដងបដ ாய் ហើយឥឡូវបងប្អូនយើងមើលណែយើងរៀនអំពីវេយ្យាករណ៍ខ្មែរខ្លះខ្លះយ៉ាងហើយដោយបងប្អូនយើងធ្លាប់រៀនកាលពីមុនមកបងប្អូនយើងធ្លាប់ទៅលើពាក្យថាខ្យល់អខ្យល់អូណាខ្យល់អខ្យល់អូឬមួយសំលេងតូចសំលេងធំបងប្អូនយើងអត់ដឹងថាពាក្យអខោសៈណាអខោសៈនិងខោសៈទៅថ្ងៃនេះបងប្អូនយើងបានលឺណាដេកសទៅណាបាទទៅថ្ងៃនេះបានបងប្អូនយើងបានលឺពាក្យថាអខោសៈនិងខោសៈណានិងខោសៈអានមើលអខោសៈខោសៈយើងអានទៅតាមលាបាលីអអានអណែអខោសៈអខោសៈនិងខោសៈអខោសៈគឺបណ្ដោខ្យល់អដែលពីមុនបងប្អូនយើងធ្លាប់រៀនលើទៅថាខ្យល់អឬមួយខ្យល់តូចណាខ្យល់អបានដល់ព្យញ្ជនៈដែលមានសំឡេងតូចស្រួយមិនលន់លឺកឹកកងណាអញ្ចឹងហើយវាលឺសំឡេងតូចឯងវាអត់លឺសំឡេងធំដូចអខោសៈដូចខោសៈខាងក្រោមនេះអញ្ចឹងហើយមានលឺសំឡេងតូចខ្យល់អមានប្រមាណតួខ្យល់អមានប្រមាណតួ15តួដូចបងប្អូនយើងដឹងណាកខចឆបផណតថហ្នឹងណា15តួបងប្អូនយើងដឹងហើយញ៉ៃគ្រូមិនបាច់សរសេរទៀតគ្រាន់តែក្នុងថ្ងៃនេះយើងគ្រាន់តែមានពាក្យថ្មីហៅថាអខោសៈនិងខោសៈអញ្ចឹងហើយពេលដែលយើងអានទៅឃើញហ៎កខចឆសំឡេងវាមិនសូវធំប្រមាណទេហើយវាលឺទៅស្រួយតូចណាដល់ទី2គឺខោសៈណាខោសៈគឺមិនដល់ខ្យល់អូណាខ្យល់អូបានដល់ព្យញ្ជនៈដែលមានសំឡេងធំក្រឡកឹកកងណាមានសំឡេងធំអាមួយមានសំឡេងតូចស្រួយអាមួយមានសំឡេងធំក្រឡកឹកកងណាអាមួយសំឡេងតូចអាមួយសំឡេងធំឧទាហរណ៍ដូចជាកខងឃើញសំឡេងយើងអានទៅវាលឺធំជឆញណាវាមិនសូវស្រួយប៉ុន្តែវាលឺសំឡេងមកធំណាវាអញ្ចឹងហើយបងខ្លះយើងអាសាច្រឡំណាមួយអខោសៈមួយខោសៈណាពេលខ្លះអឿច្រឡំណាពេលខ្លះយើងអាសាច្រឡំមកពាក្យហ្នឹងណាណាពេលខ្លះហីខោសៈស្អីវេអខោសៈស្អីវេណាចាំទី1អខោសៈមានន័យថាមិនមិនកឹកកងណាគឺសំឡេងតូចស្រួយមិនលន់លើកឹកកងអញ្ចឹងហើយព្យញ្ជនៈ33តួណាព្យញ្ជនៈ33តួចែកចេញជាសំឡេងវាមានពីរប្រភេទទី1អខោសៈទី2ខោសៈអខោសៈគឺខ្យល់អដែលមានសំឡេងតូចទី2គឺខោសៈដែលយើងធ្លាប់រៀនពីមុនថាខ្យល់អូខ្យល់ធំណាអញ្ចឹងហើយដល់យើងរៀនថ្នាក់តូចគេមិនតាន់ប្រាប់យើងទេដោយសារយើងមិនតាន់ដឹងអញ្ចឹងដល់យើងរៀនដល់ថ្នាក់រាងធំធំតិចហើយយើងត្រូវទៅស្វែងយល់អំពីពាក្យនេះដើម្បីថ្ងៃក្រោយឃើញគេថាខោសៈអខោសៈអីមិនអញធ្លាប់រៀនដែរមិនដែលលឺអាពាក្យស្អីអាខោសៈខោសៈខ្យល់ទូចខ្យល់ធំអីមិនដែលលឺណាឥឡូវយើងដឹងហើយដឹងហើយយល់ហ៎ហើយចុចសិន